មានទេតាំងពីទៅយើងត្រូវដឹងថាតាំងពីសម័យមហានគរតាំងពីសម័យបុរាណតាំងពីសម័យបុរេដល់មកសម័យកសាងប្រាសាទអង្គរវត្តណាមាននរណាប្រាប់ខ្ញុំថាគេកសាងអង្គរវត្តដោយសារគេយកភីសាទៅហូបទេឆ្លើយមាននរណានិយាយប្រាប់ខ្ញុំថាគេកសាងអង្គរវត្តយកតែវិញទៅហូបទេប្រាប់អត់មានផងហ្នឹងនឹងបញ្ចប់សឡខ្មែរនឹងបញ្ចប់បងឃីសម្លប្រហែលសឡបកខ្មែរអញ្ចឹងតាំងពីសម័យបុរេប្រវត្តិសាស្ត្រដល់សម័យមហានគរកសាងអ្វីដែលជាអច្ឆរិយៈសម្រាប់ពិភពលោកគេទទួលស្គាល់ដោយសារតែកម្លាំងដែលចេញអំពីជីវជាតិនៃសម្លម៉ៃគឺសម្លខ្មែរហ្នឹងឯងមានណាយកចិត្តទៅដាក់គិតច្រើនទេថាធម្មពលនៃសម្លម៉ៃធម្មពលនៃសម្លខ្មែរម៉ែនេះគឺខ្មែរតើបានយកចិត្តទៅដាក់គិតថាសម្លម៉ៃនឹងមានអីខ្លះទេមកទស្សនៈទី21អង្គរបស់យើងមានការបន្ទិលកូនចំនួនក្រោយរបស់យើងអត់បានដឹងសម្លខ្មែរនឹងសម្លម៉ៃនឹងមានអីខ្លះទេត្រូវមានអ្នកស្រាវជ្រាវដើម្បីចង់ដឹងសម្លខ្មែរមានអីខ្លះអ្នកក្រៅស្រុកក៏មានដែរនៅប្រទេសបារាំងក៏មាននៅប្រទេសអូស្ត្រាលីក៏មានឥឡូវនៅប្រទេសខ្មែរយើងក៏មានហើយជាលទ្ធផលចឹងមកពីការសិក្សាពីបញ្ញាសាស្ត្រហ្នឹងគេបង្កើតនៅការស្រាវជ្រាវមួយអំពីសម្លខ្មែរអញ្ចឹងនេះធ្វើឲ្យយើងចាប់អារម្មណ៍ថាហើយអ្វីបានជាយើងបាត់បង់នៅមុខម្ហូបខ្មែរហើយបែរជាកូនចៅជំនាន់ក្រោយយើងអត់ស្គាល់មុខម្ហូបខ្មែរកតាមរបស់មិនយើងទៅនិយាយមួយបាត់ដៃម្លេះស្លោឲ្យតែដែរស្លោឲ្យណាពីរបាត់ដៃស្លោតែមិនដែរយកចិត្តទៅដាក់អប់រំកូនចៅនោះឲ្យដឹងថាសម្លម៉ែឯងសម្លខ្មែរឯងមានអីខ្លះហើយតំបន់បាត់ដំបងតំបន់ភ្នំពេញតំបន់ស្វាយរៀងកាចេះស្ទឹងត្រៃខុសគ្នាប្រភេទនៃការស្លោទទួលស្គាល់បន្ទាប់បីណាក៏ដោយតែនោះហើយគឺជាលំដាប់នៃការបង្កើតនៃរចនាកាយលំអពីចំណុចនេះទៅចំណុចមួយដើម្បីឲ្យសម្លខ្មៅនេះវាមានតម្លៃមានការតាក់ទាញនិងមានប្រសិទ្ធភាពនៅក្នុងសង្គមប៉ុន្តែអត់ដែលស្លោកូនមួយពីម៉ែស្លោដែរប៉ុន្តែមិនដឹងដឹកដៃកូនចូលផ្ទះបាយដើម្បីដឹងថាស្លោអីម្ហូបអីធ្វើអីទីបីទៀតកូនមួយចំនួនគិតចេញអំពីផ្ទះបាយម៉ែប៉ុន្តែគេទៅចូលរួមជាមួយផ្ទះបាយចាំចឹងហ៎ផ្ទះបាយសៀនសិតអង្គពិសេសមុខថាហូតើអូសិតអង្គពិសេសបាយចាំហូតើអូអត់ដែរយកចិត្តទុកដាក់គិតអំពីសិតអង្គពិសេសខ្មែរទេតែមានលីគ្រឿងសក្តិដូចមិនអត់ហើយមិនចឹងទេគេទៅចូលផ្ទះបាយបរទេសគឺអឺរ៉ុបអូយបើបើពេលណាគេចូលទៅដល់កន្លែងភីសាអូគឺសប្បាយគេណាដោយភាពអមូតរបស់គេអានឹងនឹងនាំទៅដល់ការបំបត្តិចោលនៃការគិតគូរអភិរិយមកខ្មែរសម្លខ្មែរហើយយើងគិតថាសម្លខ្មែរអមទៅមានអ្នកខ្លះនិយាយប្រាប់ថាសម្លខ្មែរអមជាសម្លអឺរ៉ុបអមជាសម្លចិនសុំណាប្រយ័ត្នពាក្យសម្ដីកន្លែងហ្នឹងមានអ្នកខ្លះគេបង្អាក់យើងពីក្រៅប្រទេសថាសម្លខ្មែរបែបនេះបែបនោះហើយយើងមានប្រតិកម្មប្រតិកម្មអីយើងដែលនាំគ្នាគិតគូរអប់រំកូនចៅយើងទេសន្តោសណាយកចិត្តដាក់គិត
នៅក្នុងទស្សវត្ស40 50 60ដែលខ្ញុំនៅក្នុងវ័យក្មេងសាលារៀនរបស់ខ្ញុំកុមារីរបស់ខ្ញុំបងរបស់ខ្ញុំណាកុមារីជំនាន់ខ្ញុំរៀនវិជ្ជាមេផ្ទះស្លោកដាំមិនកាត់ដីមិនប៉មិនអីមិនចឹងចំណេះនឹងមាននៅសាលារៀនទៀតហ៎រួមមិនត្រឹមតែចំណេះនឹងមាននៅសាលារៀនកិត្តិយសនៃចំណេះដឹងសាលារៀនបានមកអានអវត្តនៅនឹងផ្ទះដែលមាន master ចាំមើលថែទាំនឹងឲ្យតម្លៃគឺម៉ែនៅសម័យដើមកូនស្រីណាដែលពេញវ័យគេអាចតដឹងបើជាកូនប្រសាគេបាត់លុះប្រើតែចេះស្លោកកោនេះលោកមានណាអាកកោនេះក៏ចប់ដាក់ហើយអស់ព្រោះគាត់គិតឃើញថាសំឡោកកោនេះលបាយដោយសារជាតិនៃការអប់រំក្នុងកម្រិតអប់រំរបស់ជាតិសាសន៍ជឿល្វីមានចប់មានប្អែមានប្រហែលរហ័នមានឆ្លឹកឆ្លឿនមានមានកម្រោះតែដាក់ចូលគ្នាខ្មែរទទួលសារជាតិទាំងអស់ប្រមូលផ្ដុំជាសម្បត្តិកកោនោះជាមហោសាមគ្គីអញ្ចឹងជាមហោសាមគ្គីអីទៅគឺសារជាតិទាំងអស់ដែលខ្មែរមានដាក់បញ្ចូលជាតម្លៃនៃកិត្តិយសរបស់ជាតិខ្មែរហើយញ៉ាំទាំងអស់គ្នាគ្មានណាទទួលជាតិពីរជាតិមួយសម្បត្តិកកោមួយឆ្នាំនេះប្រុសជាតិមួយឯងមានណាកិត្តិឡើងណាមានអ្នកឲ្យតម្លៃកកូនជាតិសាសន៍យើងឯងខ្មែរឡាព្រមចូលទៅបងបងឯងទេឥឡូវយើងខំប្រឹងអានេះសម្រាប់កកូនកណ្ដាលយីលើកមួយណាខ្ញុំឲ្យឈ្មោះថាដូចសូលីដារីធីសុខសម្រាប់សាមគ្គីខ្ញុំបាននិយាយនឹងប្រេសិនរឿងនៅអាមេរិកជួយជួយគេស្ដាប់យើងគ្រប់គ្នាគេចាំរ៉ាប់យើងឲ្យតម្លៃទៅលើបន្លែបបៃតងស្លឹកបៃតងយើងឲ្យចំណេះតែលើបន្លែផ្អែមបន្លែនឹងបន្លែទៅសពបន្លែតឡាយបន្លែយើងទៅដែលគេជាមួយនឹងកកូនយើងឲ្យតម្លៃប្រាប់ទៅពីទៅថាថាផលប្រយោជន៍បន្លែមានដូចណាគឺទទួលស្គាល់ជាមួយយើងទៅអូយវីតាមីនច្រើនណាតែបន្លែកូនខ្មែរមិនដឹងតែណាវីតាមីនអញ្ចឹងនឹងជាមួយហេតុមួយនៅក្នុងខ្ញុំគាត់ថាយីការសិក្សានិងការបង្រៀននៅសកលវិទ្យាល័យបញ្ញាសាស្ត្រជា10ឆ្នាំក៏នោះអញដែលភ្លេចគិតរឿងសំឡោម៉ែដើម្បីដោះស្រាយកូនកូនទាំងអស់ហ្នឹងបានចេះដឹងអញ្ចឹងគួរទៅគោះឡើងរំលឹកឡើងនាំទៅដល់ការចាប់ផ្ដើមនៅឆ្នាំ2010 2011យើងធ្វើផ្ដើមឯកសារមានប៉ុន្តែមិនដឹងថាអ្នកថតមកជួយទុកណាទេមានដឹងលើមានអីចឹងទៅអញ្ចឹងនៅក្រោយឆ្នាំ2010ខ្ញុំដាប់មកយើងលោកយើងអត់បានធ្វើនៅសកលវិទ្យាល័យបញ្ញាសាស្ត្រប៉ុន្តែយើងមានការតាំងមហោបខ្មែរយើងមានឯកសារហ្នឹងតាំងមហោបខ្មែរសុទ្ធហ្មងនៅបញ្ញាសាស្ត្របង្អែមខ្មែរមហោបខ្មែរនៅកម្មវិធីចូលឆ្នាំមួយនៅក្នុងឆ្នាំនេះព្រួយដែរអាហ្នឹងគឺជាកិត្តិយសរបស់ជាតិដែរដែលយើងឲ្យតម្លៃទៅលើសារជាតិរបស់មហោបខ្មែរក្នុងសង្គមហើយយើងធ្វើចំពេលដែលចូលឆ្នាំខ្មែរអានេះយើងបានធ្វើមែនបើឡាយសំឡោម៉ែបន្លែស្រុកស្ដាប់ទៅវារំដំចិត្តអាណិតខ្លួនឯងណាស់ដែលយូរហើយមិនកុំខំបកកើតដល់ចេញនេះក៏ទុកដល់ឆ្នាំ2010នៅបញ្ញាសាស្ត្រតាំងឆ្នាំ1994
អូតែវានឹកមិនបោទៅគិតទៅរឿងផ្សេងផ្សេងនោះច្រើនប៉ុន្តែបោនឹកឃើញហ្នឹងអូត្រូវធ្វើអញ្ចឹងបានទៅជួបបង្កើតថ្នាក់សិក្សាអំពីខ្មែរនៅបញ្ញាសិនណាក្នុងមជ្ឈមណ្ឌលសិក្សាអំពីខ្មែររបស់ខ្ញុំកាលនោះនោមនេះប្រឹងប្រែងធ្វើនោមកូនកូនដែលជំនួយការថ្នាក់ប្រវត្តិសាស្ត្រនិងថ្នាក់ខ្មែរនេះគឺឈ្មោះថាយុវជនបេសកកម្មសុឆន្ទៈខ្មែរនៅអង់គ្លេសថា KYF ហ្នឹងក្រុមនេះមិនមែនរបស់សាលាទេតែក្រុមនេះរបស់ថ្នាក់បើកាលឡើងរបស់ធ្វើជាមុនទៅរបស់ថ្នាក់អញ្ចឹងបាតុការងាររបស់គាត់នៅក្នុងថ្នាក់ចំណុចមួយទៀតចូលដល់ប្រតិបត្តិដែលយើងនិយាយថាឥឡូវយើងមិនពេលវេលាប្រវត្តិនៃការបង្កើតចូលសកម្មភាពថាសកម្មភាពធ្វើអីមនុស្សក្មេងទាំងអស់ចេះក៏ដល់មិនចេះក៏ដល់ត្រូវស្រាវជ្រាវមុខម្ហូបខ្មែរទៅស្រោដាំនៅក្នុងទឹកដីមួយដែលខ្ញុំបានទុកសម្រាប់តែបរិច្ចាគអប់រំដែលមានចំនួន25ឆ្នាំហើយទិញដីរាប់ម៉ឺនទុកសម្រាប់អប់រំយុវជនរស់មានម្នាក់ទៀតមានណាធ្វើបានតែខ្ញុំសប្បាយចិត្តគុំគិតតែខ្ញុំអួតខ្ញុំធ្វើបានដីនេះទុកចោលចឹងយកសើរតែបានធ្វើហើយធ្វើគេចាំនឹងដូចខ្ញុំមោទនភាពក្នុងជីវិតណាដែលបានប្រើប្រាស់ធនធានរបស់ខ្លួនដើម្បីអប់រំសង្គមចឹងសំឡងម៉ែបន្លាយស្រុកនៅដីនេះពេលណាក៏នៅនឹងដែរគុំគូនទាំងអស់នឹងយល់ដឹងមនុស្សមួយចំនួនបានស្គាល់អញ្ចឹងពេលទៅជុំគ្នាអ្នកខ្លះនឹងកូនក៏ចោលដៃនិយាយអត់ដឹងហាងបន្លាយមកឯងអត់ដឹងអានឹងហើយស្រីងប់ផងអត់ដឹងអានឹងហើយអានឹងត្រូវធំធេងទៀតអត់ដឹងអានឹងហើយតែផ្ទៃថ្មអត់ដឹងតែអានឹងហើយតែផ្ទៃបន្លាអត់ដឹងតែអានឹងហើយតែផ្ទៃអាចមន់មិនអត់ដឹងហើយយកទៅប្រើអីធ្វើអត់ដឹងតែស្រឹកបាស់មិនស្គាល់ផងពិបាកស្ដាប់ពេញមែនទេតែនិយាយរឿងបាត់ពេលដែលយើងចាប់ផ្ដើមពីកូនកូនទាំងអស់នោះចាប់ដើមស្រាវជ្រាវសួរយាយសួរតាសួរមនុស្សដែលជារៀមច្បងរហូតដល់គាត់ទៅរោសភុវិជានេះផ្ទះដែលបន្សល់ទុកតាំងពីសង្គមរឿងបញ្ហាស្លោដំសូមបើទៅចំឡោប្រហែលនិងសំឡោស្លាសួរពីនេះព្រឹកជាអត់ដឹងមិនដែលទៅសល់ទៀតមិនដែលទៅញ៉ាំទៀតកូនកូននោះដែលឡើយទៅជួបកម្មវិធីសំឡងម៉ែបន្លាយស្រុកហាមដាច់ខែសំឡងមិនរមម៉ែអាខ្លះទៅប្រាប់ទៅគ្រូម៉ែចូលដែរស្លោអីផងគាត់ឆាឆាអើអត់យល់ទេសំឡងម៉ែគឺសំឡងខ្មែរចឹងហូបមួយស្អីខ្លះនឹកមិនឃើញជាប្រហុកយ៉េះទៅទៅបន្លាយអីបន្លាយអីធ្វើអីទៅតាមចិត្តរួចកម្មវិធីនោះមានទឹកកាប៣ដែលយើងត្រូវយកចិត្តទុកដាក់ដែលយើងត្រូវបកកើត១កូនអស់លើជុំគ្នាជជែកគ្នាថាយើងស្លោអីស្លោជាមួយគ្នាភ្លក់ជាមួយគ្នាធ្វើអ្វីលើជាមួយគ្នាញ៉ាំឲ្យអស់ផែនការមួយគឺមិនអស់ក៏ទៅពីណីដែរញ៉ាំអស់មានតែរៀបចំកិច្ចដើម្បីតែញ៉ាំប៉ុណាស្លោប៉ុណាទឹកប្រៃពេលមិនញ៉ាំអីអត់បានទេត្រូវតែខំកិច្ចនេះគឺអញ្ចឹងបានគេស្លោហើយគេភ័យខ្លាចមិនអស់ចុះវាអត់ដែរបានញ៉ាំហ៎ប៉ុន្តែពីដឹងខ្លួនឡើងវាខំប្រឹងស្លោដើម្បីបានញ៉ាំគ្រប់គ្នាញ៉ាំអស់បង្ហាញកម្មវិធីទី2ប្រជុំគ្នាជជែកគ្នាស្លោហើយបង្ហាញបង្ហាញទៅទាំងអស់គ្នានឹងពុំគួយស្ដាប់ហ្នឹងហើយយើងថតចូលនៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់យើងបញ្ជូនទៅក្នុងសង្គមមួយចំនួនណា
សំឡំនឹងត្រូវការដំណាំស្រុកអីខ្លះបន្លែស្រុកអីខ្លះសំឡំនឹងត្រូវការគ្រឿងផ្សំអីខ្លះអញ្ចឹងការដែលកូនបានសិក្សារៀនសូត្រមកផ្លែបងឯងហ្នឹងកូនយកមកផ្សព្វផ្សាយសម្រាប់អ្នកទាំងអស់គ្នាដែលមានចំណុះរាប់រយអ្នកចាំស្ដាប់ចាំទទួលយកចេះច្រើនចេះតិចក៏ប្រមូលយកដើម្បីគាត់ធ្វើប្រុសថ្នាក់របស់ខ្ញុំមិនមែនដូចគ្រូដូចតីទេស្ដាប់គិតក៏ហើយបង្ហាញពីរបបនៃគណិតនៃការយល់ដឹងរបស់ខ្លួនដាច់ខាតអត់មានរឿងបញ្ហាមកធ្វើលេះលោះមុនទៅដើរលេងលើសមុទ្រមកវិញដីថ្ងាពោះអត់ទេតែទៅធ្វើសកម្មភាពអញ្ចឹងបើស្ដាប់ទៅគិតទៅកត់ក៏យកទៅធ្វើការពិចារណាថាតើសម្លងនេះមានគុណភាពអីសម្លងនេះមានគុណភាពអីដើម្បីបញ្ចុះបញ្ចូលទស្សនៈគាត់និងអ្នកដទៃទៀតឲ្យគាត់ឆ្លាញ់ឲ្យចូលរួមចំណែកក្នុងការអភិរក្សសម្លងម៉ែសម្លងខ្មែរហ្នឹងហើយចលនាទី3រួមផ្សំជាមួយនឹងការបង្ហាញត្រាប់ពីមុខបហូតរួមផ្សំជាមួយនឹងការប្រជុំនេះបង្កើតស្លោដាំបង្កើតគំនិតសន្តិភាពមួយទៀតដើម្បីយើងធ្វើកិច្ចកោតម្លៃទៅលើពុទ្ធសាសនាមួយយកចិត្តទៅដាក់កិត្តថាខ្លួនឯងនឹងចេះសកម្មភាពដូចជាថ្វាយបង្គំលោកចេះធម៌សិល5ទាំងទាំងខ្លួនឯងដើម្បីអប់រំឲ្យយុវជនរបស់នឹងមានចំណេះដឹងមួយទៀតក្រៅពីសម្លងម៉ែបន្លែស្រុកឈានទៅដល់ការកើតឡើងនៃការយល់ដឹងអំពីគុណធម៌សិលធម៌បែបពុទ្ធសាសនាយើងឆ្លៀតអប់រំបុគ្គលឯងយើងមានចឹងបានអរគុណគុណាព្រះអង្គច្រើនណាស់ដែលលោកបានជួយអីនេះយើងឈានដល់ធ្វើអីហើយឥឡូវបញ្ចប់នៅការធ្វើអីចូលទៅដល់គុណប្រយោជន៍សម្លងម៉ែបន្លែស្រុកស្ដាប់ទៅវារំដំពាក្យមែននឹងបរិយាកតាទៀងបេះដូងយុវជនយុវនារីយើងឲ្យស្គាល់សម្លងម៉ែយើងតាទៀងទឹកចិត្តរបស់គេឲ្យអភិរក្សសម្លងម៉ែនាំទៅដល់ទឹកគូអំពីដំណាំស្រុកមកផ្នែកទៀតយើងសួរថាតសក់ប្រាំទៅសម្លងម៉ែអីខ្លះតើតសក់នៅណាដាំលើចការណាចម្លើយនៅដំណាក់កាល2011 0អត់មានអ្នកណាឆ្លើយនៅណាទេដាំលេខការណាអត់ដឹងទេដឹងតែនៅសាដាំកោពុទ្ធិមិផ្សាបានទីយើងសួរតទៅទៀតតើបន្លែដល់ទៅទៀតដំណាំដល់ទៅទៀតដែលគប់គង់ឲ្យសម្លោះម៉ែហ្នឹងសម្លោះខ្មែរហ្នឹងមានអីខ្លះទៀតវាមានដំណាំមើមបើទៅលើទៅនោះគេយកសួរដំណាំមើមដូចជាបន្លែមានអីខ្លះដឹងតែតលោកទេអត់ដឹងទេវ៉ាវអណិតកូនយើងនេះហើយសួរថាតើវាជាប្រយោជន៍ទេទៅពេលកូនយើងស្គាល់ទៅគឺការការពារអភិរក្សនៃវប្បធម៌ដែលយើងមិននិយាយតែងាប់ទេយើងធ្វើហើយបញ្ញាសាស្ត្រយើងធ្វើខ្ញុំធ្វើយ៉ាងនេះនាំគាត់ស្រាវជ្រាវដំណាំមើមគាត់មានអីខ្លះដំណាំស្លឹកមានអីខ្លះណាដំណាំផ្លែមានអីខ្លះដំណាំវល់មានអីខ្លះណាដំណាំអរិយថាព្រៃមានអីខ្លះដែលយើងយកមកស្លយកមិនខំប្រឹងកើតអូបកកើតបានជឿណាបកកើតបានជឿណាក៏ខំប្រឹងទៅអាខ្លះនេះហ៊ាននិយាយពាក្យដំណាំនោះចាំមិនស្គាល់ដំណាំនោះមិនខ្ចតែគាត់ដែរ
នៅពេលគាត់ធ្វើ presentation ក្នុងថ្នាក់ទោះបីគាត់ដាក់និយាយក៏មិនដឹងដំណាំនឹងងាប់មិនខ្មិចទេប៉ុន្តែអាឡុកថ្នាក់នឹងមានពីរបីណាស់ដឹងវាបង្ហាញវាធ្វើឲ្យចំណេះដឹងទូទៅបាទដំណាក់កាលទី2ដែលយើងបានធ្វើក្នុងកំឡុងឆ្នាំ2014អ្នកចំចាំបានពេលនោះហងជឿនតរុនក៏ឡើងកាន់ការជារដ្ឋមន្ត្រីសុខអប់រំហ្នឹងមានកម្លាំងតម្រូវអប់រំច្រើនណាស់បង្កើតកម្មវិធីកសិកម្មដំណាំស្រុកភៀមប្រពន្ធគាត់បាន3ឆ្នាំហើយ2011 2012 2013ក៏ដឹងហ្នឹងគាត់ដឹងដំណាំអីដំណាំអីព្រោះរៀនផ្នែកស្តាឌីហើយរៀនប្រវត្តិសាស្ត្រទៀតគាត់ចាប់ដើមជោគជាប់ដឹងដំណាំអីអញ្ចឹងនាំកម្មវិធី1តោះដាំដំណាំស្រុកកសិកម្មដំណាំស្រុកទីវាកសិកម្មដំណាំស្រុកកម្មវិធីធ្វើអីមនុស្សម្នាក់ត្រូវមានឬក៏មកក្រុមត្រូវមានដើមជាមើមជាស្លឹកជាផ្លែដៃយើងចាត់ទុកទៅជាដំណាំស្រុកទៅរោណាមកខ្លួនដែរអាខ្លះមកខ្ជិលវាយកល្មៀតមកដាំខ្ញុំមកកប់ទៅ3 4ថ្ងៃក៏ដុះអូដំណាំស្រុកបបយាយត្រូវមិនខ້ອຍខ្ទឹមយើងដាក់ដាំទៅត្រូវទៅណាមកខ្លះទៀតយកស្លឹកបាសដាំបាសមកដាំអូដុះប្រឡូកមកបានស្លឹកមកពេញប៉ោះតែជាអកុសលដាំលើដីនោះមានណាអ្នកថែគាត់ព្រឹកចាក់តាំងក្រុមមកគាត់ម្នាក់ណាទៅស្រោចហើយចំណាយផ្លូវពីបញ្ញាសាស្ត្រទៅដល់ទីនោះ20គីឡូដែរណាគ្នាពិបាកមែនទែនអញ្ចឹងវាតំណាងទៅមិនប្រកដីទេទឹកមានបើទៅខែប្រាំងអត់ទឹកបើទឹកទៅចាំហ៊ូចេញទៅភ្លើងភ្លើងទៅចាំអញ្ចឹងទៅតែធ្វើមិនតំណាងឲ្យរស់នេះទឹកចិត្តដែលខ្ញុំចង់ប្រើប្រាស់នៅគំនិតរបស់ខ្ញុំដើម្បីសង្គមខ្ញុំដែលខ្ញុំចិត្តនិយាយថានាំនេះរស់ទៅចំណាយទ្រព្យធនចំណាយចំណេះដឹងចំណាយកម្លាំងនិងទីតាំងហើយយើងបំផុសកំណត់លិខិតដាំនឹងទៅទីបំផុតដល់សកម្មភាពសំឡម៉ែបន្លែស្រុកឲ្យទៅបេះផលឲ្យគាត់បាននោះយើងមិនស្លតែ 1% មិនបានផងអ្នកចង់ស្លមកជូរពេលតោះដាំទៅបោះបាត់ដាក់តែទីមិនស្លអីអញ្ចឹងទីនោមនេះសើចនោមគ្នាគិតនោមនេះពិចារណាយល់ដឹងដល់កសិករដែលខំថែទាំដំណាំយើងមលក់តែបាបប៉ុណ្ណាអញ្ចឹងកូនសិរិមានអាចំទាស់កចោអានៅផ្ទះវិឡាទំនឹងនឹងមិនសិលជាបើជួយតកមានអីដឹងខ្លួនហើយតែខ្លួនឯងបានអីដើម្បីញ៉ាំមួយថ្ងៃតាមតម្លៃរបស់កសិករដែលធ្វើកសិកម្មនោះហើយយើងអត់នោមនេះអលីកំកែយើងនាំចូលពីបរទេសអត់លើកតម្កើងកសិករយើងលែងដាំអូខេមានទីគោលបំណងមួយដើម្បីបំផុសគំនិតលើកតម្កើងតម្លៃនៃកសិកម្មដំណាំស្រុកណែដល់ពេលអញ្ចឹងសិតតែឃើញមានផ្សារចាប់ដើមនៅក្នុងឆ្នាំ2015-16នេះផ្សារអីដែរនេះដើមផ្សារអីគេប្រាប់ពីអង់គ្លេសនៅ organic នៅបឹងកង់បឹងគេឃើញបើកសិតតែបន្លែខំជាតម្លៃពេញជីវីដាក់ឲ្យពេញដល់យូរយូរទៅមានអ្នកខ្លះទៅទិញប៉ះចំបន្លែគីមីទៅហើយពួកគាត់ប្រឡំឈ្មោះប៉ុន្តែទៅយល់របស់យើងមកលក់ប្រឡំអ្នកហូបឥឡូវនេះមានបញ្ហាច្រើនដែលយើងអត់ដាំឥឡូវយើងចង់ប្រយុទ្ធតទៅទីដើម្បីឲ្យអាកសិកម្មដំណាំស្រុកផុសឡើង
សំឡងម៉ែបន្លែសិតចាប់ផ្ដើមបានជាលប់ឆ្នាំហ្នឹងប៉ុន្តែកសិកម្មដំណាំស្រុកយើងនៅឡើយគ្រប់គំនិតគិតថាធ្វើយ៉ាងម៉េចដើម្បីផ្សារភ្ជាប់សំឡងម៉ែបន្លែស្រុកឲ្យចេញទៅជាការដាំដុះដែលកូនកូននឹងអាចធ្វើបានគឺសើចយេថ្នាក់ដំសុតសើចគ្នាដាំអីណានេះគេធ្វើតែបឋមចាំមិនធ្វើតាមយូរមកអត់ដូចពេលទេនៅពេលដែលយើងបានធ្វើអីបុជគ្រឹះរបស់ជាតិចាប់ផ្ដើមពីពេលដែលយើងនឹកឃើញចាប់ផ្ដើមបន្តទៅយើងនឹងទទួលបានផលយ៉ាងហោចណាស់គាត់បានដឹងគាត់បានជ្រាបដើម្បីផ្ដល់កិត្តិយសតម្លៃរបស់ជាតិសាសជាតិសរុបមកវិញផលប្រយោជន៍នៃសំឡងម៉ែបន្លែស្រុកវាផ្សារភ្ជាប់ឲ្យមនុស្សជក់ចិត្តគិតអំពីភាពខ្លាំងភាពឆ្ងាញ់ភាពមានប្រយោជន៍នៃសំឡងនោមសិក្សាអំពីត្រួយអំពើមានប្រយោជន៍អីខ្លះនោមសិក្សាអំពីស្លឹកបាសមានប្រយោជន៍ខ្លះលហូតដល់យើងដឹងថាអ្វីទាំងអស់នោះគឺជាផលប្រយោជន៍សម្រាប់សារពាង្គកាយយើងដែលមិនមែនរឿង strawberry cherry blueberry ទេបាទទេទៅតាមជួយទេរបស់ខ្មែរមានសូមមិនតែចេះចង់យើងមកស្វាឬក៏មានមនុស្សជំនួសជំនួសជួយដល់កាពះចេះខ្សោយរកគឺប្រកបជីវិតដែលគុំផ្សំឆ្នាំបុរាណរបស់យើងនឹងអ្នកបុរាណរបស់យើងនិយាយចប់មកឈឺកាពះញ៉ាំចេះខ្សោយឃើញទេទៅជួយពវៀតទៅបោះជួយដល់វីតាមីន D មកសម្បត្តិទឹកគូននេះដល់នៅលើទឹកមានលើដីនាំមកដល់ជាន់តែមានប្រយោជន៍ច្រើនណាស់មានលោកច្រើនណាស់ជួយដល់ឈាមក្រហមទៀតតកូនណាដល់លេចលេងដែរអាតកូនអញ្ចឹងគេតែដាំដាក់ជីឲ្យវាធំតកូនចិនសសជីឆ្នាំញ៉ាំឲ្យរៀកផ្ទីពីដើមទៅបែរទៅតាមត្រង់អត់ទេឥឡូវដាំស្លឹកឡោណាបញ្ចប់នៅគំនិតនេះត្រង់ផលប្រយោជន៍របស់ឯងតើប្រទេសជាតិយើងត្រូវការទេការយល់ដឹងពីកូនចៅជំនាន់ក្រោយដូចយើងដើម្បីអភិរក្សសម្លជាតិសម្លខ្មែរសម្លម៉ែតើប្រទេសជាតិយើងត្រូវការកូនចៅយើងស្គាល់អំពីអ្វីដែលជាមូលធននៃចំណេះដឹងអំពីបន្លែស្រុកខ្មែរទេដើម្បីដាស់ទានសតិសម្បជញ្ញៈកសិករយើងឬអ្នកទាំងឡាយហ្នឹងដាំឡើងវិញដាំប្រទេសដាំត្រូវមកទេស្លបអាហារបានក៏បានដាំដំណាំដាំតម្លាជធ្វើត្រឹងទៅបានចូលកន្លែងស្អាតខ្ញុំបានដឹងទៅពេលនេះមានអ្នកដែលគេមានបណ្ដាស័កយុខ្ពស់អ្នកដែលគេមានដីគេធំគេដែលមានលុយចាយគេមិនដែលទិញបន្លែពីផ្សារទេហើយគេក៏មិនដែលទិញរបស់ជាសាច់ពីផ្សារដែរគេចិត្តមិនទេគេដាំមិនទេគេប្រែបុគ្គលិករបស់គេដាំគេបដោថាបកឲ្យអ្នកដាំលើកលំដីលើរបស់គេដែលមានអាចតាជាងអញ្ចឹងទៅគេធ្វើស្រែនោះគេទៀតដាំទោះបីតែធ្វើស្រែក៏គេធ្វើនោះគេទៀតគេអត់ដែលចេញមកក្រៅទេអ៊ីចឹងបានគឺនឹងមិនសូវឈឺប្រហែលទេលើកលែងតែអាអ្នកដែលវាផឹកបើថាគាត់ចំណុចចំណុកហ្នឹងគេហូបតែរបស់
ដែលគេធ្វើបានដល់ខ្លួនគេនោះដីលោកមកគេនឹងគេរស់ហើយគេមានណោះគេមានណោះចិត្តគេចែកលុយទៅលើអ្នកដាំដល់ទៅគេចែកលុយទៅលើទឹកដីទៅទៅហើយគេដាំទៅគេបានទទួលផលប្រឡាយគេស្ពៃគេបោះគេទាំងអស់គេរស់ប៉ុន្តែយើងអ្នកក្រីក្រឬកសិករវិញអត់ខ្ចីដាំចាំទៅទិញហើយប្រាប់ពាក្យថាក្រចឹងយើងបដូរអាកណិតហ្នឹងទៅស្រឡាញ់សំឡងម៉ែឲ្យកិត្តិយសសំឡងជាតិនាំគ្នាសិក្សាអំពីអង្គវិជ្ជាបន្លែស្រុកបន្លែព្រៃដែលយើងយកមកប្រើប្រាស់បានហ្នឹងសូមជំរាបណារឿងទាំងអស់នេះបាត់ជាប្រវត្តិនៅក្នុងសម័យខ្មែរក្រហមនៅក្នុងសម័យខ្មែរក្រហមពិតមានម៉ាយរួមរងម៉ាយរួមតែពួកខ្មែរក្រហមមិនដែលបណ្ដោះមនុស្សខ្មែរជាយុវជនហ្នឹងស្គាល់សឡម៉ែស្គាល់សឡខ្មែរស្គាល់បន្លែស្រុកអីទេជីវិតដ៏វីវិលដ៏ទុរភិក្ខនៃសម័យកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែ20ថ្ងៃមានតែទឹកស្ងោរក្បាលត្រីមានតែទឹកស្ងោរត្រីប្រឡាក់មានតែគុណហាងដាក់ចូលដើមចេញដាក់ចូលតែប៉ុណ្្នឹងនៅក្នុងបាយរួមរបស់គេមិនដែលថាហោថ្ងៃនេះបងប្អូនទាំងអស់គ្នាយុវជនយើងនឹងស្គាល់សម្លកកោខ្មែរមានអីខ្លះមានអត់ដែលមានទេអានឹងបំផ្លាំងតែពេលមកហើយវាធ្វើឲ្យឃ្លានហ្នឹងវាធ្វើអស់សង្ឃឹមនឹងអីយុវជនយុវនារីអត់ហ៊ានយកចិត្តទៅដាក់គិតថាអូខ្ញុំចង់ញ៉ាំកកោហ៊ានបើគេវាយតម្លៃថាពួកអនុធនពួកនីតិនមិនព្រមតាមបដិវត្តអ៊ីចឹងអ្នកខ្លាំងនោះទៅព្រៃទៅបេះស្លឹកនេះទៅបេះស្លឹកនោះមើលសត្វខ្ញុំនឹងអីតែមើលសត្វអាសត្វនឹងស៊ីស្លឹកនេះអូស៊ីចឹងអញស៊ីបានបេះមកយកមកទៅពីយកមកស្ងោចុកមាត់ទៅអញ្ចឹងបានជាយើងមានអាបន្លាយនៅតាមព្រៃមួយចំនួនដែរប៉ុន្តែมันបានកត់ត្រាជាតម្រាដើម្បីអប់រំថាអូក្នុងព្រៃក៏មានបន្លាយដែរមនុស្សយកទៅទទួលទានបានយកទៅស្លបបានហើយមានប្រយោជន៍ដល់សុខភាពប៉ុណ្ណាអត់មានណាធ្វើការព្រោះខ្លាចគេចាប់យកទៅសម្លាប់ព្រោះតែណាយើងយកមកដាក់នឹងអាដេញកប៉ុងនិយាយថាយើងស្ងោទៅដាក់គេថាឯកជនបងបើតិចតិចថាឯកជនគេយកទៅសម្លាប់អញ្ចឹងអត់មានដឹងអីទេមានប្រាប់ទេហើយមិនដាក់បានកត់ត្រាឯកទេខ្ញុំឌីនគេយកទៅសម្លាប់ដោយសារតែអបដោព្រឹកចឹងទៅចាប់នៅកម្រិតថ្ងៃនេះសំឡោម៉ែបន្លាយស្រុកឈានទៅដល់ការបង្កើតដូចឆន្ទៈដើម្បីឧត្តមប្រយោជន៍របស់ជាតិក្នុងការចងចាំពីដំណាំស្រុកនិងកសិកម្មដំណាំស្រុកស្រុក